លោកគ្រូ select នៅលើនឹងមកបាទហើយខាងក្រោមគឺផុតនេះដាក់ពាក្យថា option យើង select យកពាក្យ option នឹងមកឃើញផ្ទាំងនេះអត់គ្រូឃើញហ៎ឃើញគឺឃើញអត់ណ៎ហ្នឹងឯងនៅនឹងមានខាងក្រោមវាផុតនេះដាក់ថា trust center បាទលោកគ្រូคลิกនេះទៅលើ trust center នឹងមកអូហ្វីសម៉ាន example មានចាំតិចអឺលោកគ្រូឃើញពាក្យ trust center setting នេះនៅខាងស្ដាំដៃគេឃើញអត់ឃើញបាទឥឡូវคลิกទៅលើនឹងមួយទៀតមកកាន់តែនឹងទៅគឺការគាត់ឃើញហ៎ហើយមកជួរនេះលោកគ្រូមកជួរនេះលោកគ្រូឃើញពាក្យថា macro setting ហ្នឹងឃើញអត់ជួរលេខយកឃើញ macro setting ហ្នឹងឃើញបាទចុចទៅលើ macro setting មកឃើញផ្ទាំងនៅខាងស្ដាំដៃគេបែបនេះហើយវាមាន disable or macro disable បន្តែយើង click ខាងក្រោមគេផុតដាក់ថា enable or macro ឃើញអត់លោកគ្រូចុចលើនឹងមួយហើយខាងក្រោមនេះធីបវាមួយទៀត Trust Center to VBA project ធីបវាមួយទៀតមកចាំចុច OK នៅក្រោមខាងក្រោមគេ OK OK មួយទៀត OK មួយទៀតអស់